បាទជំរាបសួរពុកម៉ែបងប្អូន25ខាត់ក្រុងបាទថ្ងៃនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះបាទមានវីដេអូថ្មីមួយទៀតហើយនេះគឺជាដងចាបាទដងចារបស់លោកគ្រូសុភុនបាទគាត់គឺខាងផ្នែកទាយនិងខាងរបស់គ្រូបាទមើលជោគជាតារាសីបាទខាងស្នាបាទគឺលោកគ្រូខ្លាំងមែនទែនខាងផ្នែកព្រហ្មញ្ញសាសនាមួយនឹងអញ្ចឹងលោកគ្រូក៏បានយកស្នែងក្របីបាទយូរដែរស្នែងក្របីហ្នឹងបាទតាំងពីស្គាល់ខ្ញុំមុនដំបូងចូល5ឆ្នាំជាងហើយបាទតែតើលោកគ្រូបាទដាក់ឲ្យធ្វើបាទនេះគឺជាដងចាបាទដងចាយន់ណាពុកម៉ែបងប្អូនអញ្ចឹងបើមានលោកគ្រូលោកគ្រូអ្នកគ្រូណាដែលគាត់ចង់បានជាប្រភេទដងចាយន់បាទបាទតែធ្វើដោយដៃស្នាដៃកូនខ្មែរគឺពុកម៉ែបងប្អូនអាចអញ្ជើញយកមកបានពុកម៉ែបងប្អូនណាហើយដងចានេះគឺយើងធ្វើមាន4មានខ្នាតត្រឹមត្រូវបាទអត់មានខុសទេពុកម៉ែបងប្អូនបាទគឺយើងធ្វើនេះគឺមានគ្រប់ទេវៈបាទលោកគ្រូកំងដូចជារូបភកណេះបាទព្រះព្រំព្រះវិស្ណុបាទអញ្ចឹងមាន4តួអង្គពុកម៉ែបងប្អូនណាព្រះនរាយមួយទៀតអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ទេវៈគ្រប់ទេវៈដែលពុកម៉ែបងប្អូនកំងគឺពុកម៉ែបងប្អូនបាច់បារម្ភទេពុកម៉ែបងប្អូនដែលមានស្នែងក្របីឃ្លាចបាទស្នែងក្របីឃ្លាចបក់ធ្លុះអីគឺពុកម៉ែបងប្អូនអាចយកមកធ្វើដងចាយន់បានបាទនេះគឺខាងដោះអំពើខាងអីហ្នឹងគឺខ្លាំងមែនតើសម្រាប់លោកគ្រូអ្នកគ្រូដែលគាត់កំងប៉ុន្តែយើងបញ្ជាក់យកមានស្នែងក្បីណាបងប្អូនណាដល់ពុកម៉ែបងប្អូនមានគឺពុកម៉ែបងប្អូនអាចយកមកបានហើយបាទឥឡូវយើងរួចរាល់ហើយទាំងក្បាច់ទាំងរចនាបថបាទយើងមានតួអង្គព្រះភកណេះបាទតួអង្គភកណេះមានព្រះបាទព្រះព្រំបាទព្រះវិស្ណុបាទមាន4តួអង្គពុកម៉ែបងប្អូនបាទហើយអរគុណសម្រាប់ការជួយ Like Share បាទ